អាយ៉ាប៉ាត់ជាមិនធម្មតានោះទេពេលនេះតនចាន់សីមាជិះសុបតែរថយន្តទំនើប ដែលពុកម៉ែបងប្អូននិងប្រិយមិត្តជាពិសេសហ្វេនៗរបស់កញ្ញាគឺបានស្គាល់ថាកញ្ញាជាអតីតបេក្ខនារីនៃការប្រកួតនៅក្នុងកម្មវិធី The Voice Cambodia និងនៅក្នុងពេលបច្ចុប្បន្ននេះហាក់កំពុងតែមានសន្ទុះប្រជាប្រិយភាពខ្លាំងក្លាពីមួយថ្ងៃទៅមួយថ្ងៃក្នុងរង្វង់សិល្បៈក្រោយពីតារាស្រីរូបនេះបានចូលជាតារាចម្រៀងប្រចាំនៅក្នុងផលិតកម្មកាឡាស៊ីនវត្រារួចមក យ៉ាងណាមិញងាកមកមើលពីជីវិតឯកជនរបស់តនចាន់សីមាវិញម្ដងក្រោយពីទទួលបានការគ្រប់គ្រងនិងកាក់កបនៅក្នុងអាជីពជាអ្នកចម្រៀងរបស់ខ្លួនកញ្ញាតនចាន់សីមាក៏ទទួលបានសមិទ្ធផលដ៏គាប់ប្រសើរដែលកាលពីពេលថ្មីៗនេះបានទៅរថយន្តស៊េរីថ្មីទំនើបមួយគ្រឿងដែលមានតម្លៃថ្លៃរាប់សែនដុល្លារហើយដែលរត់តែពិសេសទីនោះក៏មានអង្គរៈបើកជូននិងតាំងការពារទៀតផង យ៉ាងណាមិញរំលឹកការពីអតីតកាលនៃអំឡុងពេលដែលកញ្ញាធ្លាប់បានទៅច្រៀងនៅក្នុងភោជនីយដ្ឋានវីហ្វ្រេនកញ្ញាធ្លាប់ត្រូវបានជិះម៉ូតូចានិងត្រូវបានចោលឆក់ទូរស័ព្ទកណ្ដាលរាត្រីថែមទៀតផងប៉ុន្តែដោយសារតែការខិតខំប្រឹងប្រែងខ្លាំងនាពេលនេះអាចនិយាយបានថាតនចាន់ស៊ីមេបានវិវត្តខ្លួនទៅជាកំពូលតារាចម្រៀងស្រីម្នាក់ប្រកបដោយសមត្ថភាពនិងប្រជាប្រិយភាពខ្ពស់ក្នុងវិស័យសិល្បៈដ៏គួរឲ្យនឹកស្មានមិន